សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីឆ្នេះស្ថានប្រវត្តិយើងខ្ញុំនឹងធ្វើការលើកឡើងយកព័ត៌មានដែលតេតតងទៅនឹងអគុណសមត្ថកិច្ចដើម្បីថ្ងៃហើយសួរយកមេធ្វើជាដំបូលយកខ្យល់ធ្វើជាជញ្ជាំងព្រោះតែបុព្វហេតុសំខាន់នេះឆ្នេះស្ថានប្រវត្តិយើងខ្ញុំនឹងធ្វើការលំអិតព័ត៌មាននេះបន្ទាប់ពីព្រឹត្តិការណ៍សហគមន៍20កុម្ភៈកើតឡើងធ្វើឲ្យពលរដ្ឋកម្ពុជាចាប់ផ្ដើមមានការប្រុងប្រយ័ត្នខ្
ដែលនេះគឺជាការបង្ហាញឲ្យឃើញនៅទឹកចិត្តដល់ប្រប្រីដល់ថ្លៃថ្លានៅក្នុងការសង្គ្រោះប្រទេសជាតិឲ្យរួចផុតពីមេរោគដកាយសាហាវព្រៃផ្សៃកូវីដ19នៅក្នុងសហគមន៍ទន្ទឹមនឹងនេះផងដែរបើយើងក្រឡេកទៅមើលទឹកចិត្តសមត្ថកិច្ចវិញក៏លះបង់មិនចាញ់ក្រុមគ្រូពេទ្យប៉ុន្មានដែរដោយសារតែតែងតែជួយធ្វើអន្តរាគមន៍គ្រប់ទីកន្លែងនិងយាមតាមតំបន់ ដែលផ្ទុះឡើងនៅមេរោគកូវីដ-19អត់រញរាអត់អោយតែនោះឡើយដោយលះបង់ទាំងពេលវេលាទាំងកម្លាំងកាយទាំងកម្លាំងចិត្តបំពេញកាតព្វកិច្ចទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19នៅក្នុងសហគមន៍របស់យើងផងដែរជាក់ស្ដែងយោងទៅតាមករណី Facebook របស់កងកម្លាំងសមត្ថកិច្ចមួយរូបដែលមានឈ្មោះថាសុកបានឌីបានបង្ហោះនៅរូបភាពមួយចំនួននិង សារចាក់ដោតថារយៈពេល 13 ថ្ងៃកន្លងទៅហើយនៅលើទឹកដីកោះពេជ្រនេះដែលពួកយើងខ្ញុំបានយកមេឃធ្វើជាដំបូលយកខ្យល់ធ្វើជាជញ្ជាំងដែលក៏មិនបានពេញភ្នែកខ្លួនម្នាក់ម្នាក់ឡើងធំក្លិនមហិតមហិតប្រួតតែមិនបានមួយទឹកមួយផុកគ្រប់គ្រាន់គឺដើម្បីសេចក្តីសុខនិងសុខសុវត្ថិភាពប្រជាពលរដ្ឋប្រជាជនទូទាំងប្រទេសរបស់យើង ដូច្នេះសូមឲ្យបងប្អូនចូលរួមទប់ស្កាត់ទាំងអស់គ្នាសូមបួងសួងឲ្យបងប្អូនប្រជាជនយើងទាំងអស់ជាឆ្ងាយពីជំងឺដកាច់សាហាវមួយនេះហើយក៏សូមអរគុណទៅដល់បងស្រីម្ចាស់ផ្ទះផងដែរបាទនៅក្នុងនេះគឺយើងឃើញថាមានការណាត់សូជំពោះសមាជិកដែលខិតខំប្រឹងប្រែងបាទបំពេញការងារនៅឯកោះពេជ្រផងដែរបាទក្រោយពីបានឃើញរូបភាពទាំងនេះហើយមហាជនបានថ្លែងកោតសរសើរ នឹងអគុណនៅទឹកចិត្តដល់លះបងអន្តរាគមទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19នៅក្នុងសហគមន៍កម្ពុជាពីសំណាក់សមាជិកផងដែរបាទនេះគឺជាទឹកចិត្តដ៏ប្រពៃរបស់សមាជិកដែលគាត់បានខិតខំប្រឹងប្រែងដើម្បីចូលរួមក្នុងការទប់ស្កាត់នៃការរីករាលដាលនៃជំងឺកូវីដ-19មិនថាសមាជិកមិនថាគ្រូក្រុមគ្រូពេទ្យយើងត្រូវតែមានការអរគុណទៅដល់ពួកគាត់ពីព្រោះថាពួកគាត់ខិតខំប្រឹងប្រែងណាស់ពីមួយថ្ងៃទៅមួយថ្ងៃ ដើម្បីសុខសុវត្ថិភាពរបស់បងប្អូនទាំងអស់គ្នាកុំឲ្យមានការឆ្លងនៅជំងឺកូវីដ-19ដូច្នេះសូមបងប្អូនប្រជាពលរដ្ឋយើងទាំងអស់គ្នាគួរតែចូលរួមអនុវត្តនៅវិធានការរបស់ក្រសួងសុខាភិបាលរបស់យើងកុំឲ្យមានការឆ្លងរីករាលដាលនៃជំងឺកូវីដ-19បានមិនមែនគួរតែទេគឺត្រូវតែតែម្ដងបាទត្រូវតែចូលរួមអនុវត្តនៅវិធានការរបស់ក្រសួងសុខាភិបាលរបស់យើងដើម្បីយើងចូលរួមចំណែកនៅក្នុងសហការទៅដល់ការប្រយុទ្ធប្រឆាំងនៅជំងឺកូវីដ-19នេះ
subscribe លើ channel ស្តេណាប់របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា